ชื่อฐาน VDC คุณภาพอดอมภาพแข็งแรงภาพភាពជាអ្នកដឹកនាំតាមប្រសាទរបស់សម្តេចតេជោគឺសូមឲ្យពន្លឿននៅជំនុំជម្រះសំណុំរឿងរបស់ស្ត្រីទាំងឡាយណាដែលកំពុងតែជាប់ឃុំហើយបើសវនកម្មសាលាដំបងនៅតាមរាជធានីខេត្តមិនគ្រប់ទូទេគឺសូមឲ្យជួលសន្តិការកាត់ក្តីតែម្ដងទៅបាទនេះគឺជាការលើកឡើងរបស់សម្តេចតេជោនៅក្នុងកិច្ចប្រជុំបូកសរុបការងារឆ្នាំចាស់លើកទីដៅឆ្នាំថ្មីរបស់ក្រមព្រះសាជាតិកម្ពុជាដើម្បីស្ត្រីនៅព្រឹកនេះតែម្ដងដោយសម្ដេចបានលើកឡើងថាបច្ចុប្បន្នមានសំណុំរឿងស្ត្រីរហូតដល់ទៅប្រមាណជា 20,000 សំណុំរឿងហើយមិនទាន់កាត់ក្តីនៅឡើយទេសម្ដេចបានជំរុញឲ្យក្រមព្រះសាជាតិដើម្បីស្ត្រីនិងក្រសួងកិច្ចការនារីបន្តកិច្ចការសហការជាមួយនឹងក្រសួងហត្ថលេខាក្នុងការតាមដានរឿងស្ត្រីដែលជាទុនដិតឬជាពិរដ្ឋជនដើម្បីពន្លឿននៅការងារកាត់ក្តីឲ្យបានឆាប់ហើយឲ្យចប់សពគ្រប់រួមទាំងស្វែងរកមេធាវីសម្រាប់ការពារស្ត្រីជាពលរដ្ឋជនទាំងនោះផងសម្តេចបានសង្កត់ធ្ងន់ថាបើបន្ទប់សម្រាប់បើកសវនាការជំនុំជម្រះក្តីនៅឯសាលាដំបងរាជធានីខេត្តវាចង្អៀតឬវាមិនគ្រប់គ្រាន់គឺអាចជួលសន្តិការកាត់ក្តីតែម្ដងទៅបាទហើយបើយោងតាមរបាយការណ៍របស់អគ្គនាយកដ្ឋានពន្ធដារនៃក្រសួងមហាផ្ទៃបានឲ្យដឹងថាស្ត្រីប្រមាណជាជាង 3,000 នាក់កំពុងតែជាប់ពន្ធនាគារនាពេលបច្ចុប្បន្នដែលក្នុងចំណោមអ្នកជាប់ពន្ធនាគារប្រមាណជា 36,000 នាក់ឯនោះឆ្លើយតបទៅនឹងស្ត្រីដែលកំពុងជាប់ឃុំហើយគ្មានមេធាវីដើម្បីការពារក្តីនោះកាលពីឆ្នាំកន្លងទៅសម្ដេចតេជោអនុញ្ញាតឲ្យបង្កើតនូវក្រុមមេធាវីស្ម័គ្រចិត្តរបស់សម្ដេចដើម្បីការពីក្តីឲ្យស្ត្រីដែលជាប់ឃុំដោយមិនគិតប្រាក់ទីផងហើយក្រុមមេធាវីស្ម័គ្រចិត្តរបស់សម្ដេចតេជោគឺមានលោកគីតិចដែលជាប្រធានក្រុមដឹកនាំហើយគ្រូដែរលោកស្រីអឹងគុណថាភវីដែលជារដ្ឋមន្ត្រីក្រសួងកិច្ចការនារីនិងជាប្រធានក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីក៏បានបញ្ជាក់ដែរថាស្ត្រីដែលកំពុងជាប់ពន្ធនាគារនាពេលបច្ចុប្បន្ននោះក្នុងចំណោមប្រមាណជា 3,000 នាក់នោះភាគច្រើនគឺពាក់ព័ន្ធទៅនឹងបទល្មើសគ្រឿងញៀនបាទហើយទន្ទឹមនេះគ្នាផងដែរគឺរាជរដ្ឋាភិបាលកម្ពុជាបានចេញសារាចរមួយកាលពីខែមិថុនាឆ្នាំ2019តម្រូវឲ្យក្រសួងហាផ្ទៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈជាពិសេសក្រសួងកិច្ចការនារីបន្តពិនិត្យលទ្ធភាពនិងបង្កើតនូវកម្មវិធីបណ្ដុះបណ្ដាលវិជ្ជាជីវៈដើម្បីបង្កើតការងារនឹងធ្វើឲ្យប្រសើរឡើងនូវសុខភាពអនាម័យសម្រាប់អ្នកទោសជាស្ត្រីហើយក្រៅពីនោះក៏គណៈកម្មការសិទ្ធិមនុស្សកម្ពុជាចុះទៅពិនិត្យស្ថានភាពសិទ្ធិមនុស្សតាមពន្ធនាគារនៅតាមមណ្ឌលកែប្រែអប់រំចំនួន3មណ្ឌលនិងបានចុះស៊ើបអង្កេតដោះស្រាយករណីពាក់ព័ន្ធជាមួយនឹងស្ត្រីនៅឯពន្ធនាគារនេះតាមរយៈការផ្តល់នូវសេវាមេធាវីផងដែរបាទលោកលោកស្រីនេះគឺជាអ្វីដែលសម្ដេចបាទលោកបានបញ្ជាក់តាក់ទងទៅនឹងករណីស្ត្រីជាប់ឃុំនៅឯពន្ធនាគារបាទជាង 3,000 នាក់ហើយមួយទៀតអរលោកស្រីកាត់ក្តីអត់ទាន់អស់ទេនៅច្រើនណាស់បាទដែលសម្ដេចថាប្រហែលជា 20,000 សំណុំរឿងតាក់ទងនឹងស្ត្រីដែលទៅជាប់ឃុំពលរដ្ឋជននេះហើយសម្ដេចថាបើសិនជាកាត់មិនទាន់ខ្វះបន្ទប់សវនាការតឡាការរាជធានីខេត្តអីនេះមិនគ្រាន់ជួលសន្តាគារគេកាត់តែម្ដងទេតែមកអោះឲ្យរួចបាទมันអាចຕົកសំណុំរឿងកក់កញ្រាប់សិបម៉ឺនករណីរបៀបនេះទេបាទនេះគឺជាការអំពាវនាវក៏ដូចជាការបញ្ជាក់របស់សម្ដេចតេជោលើករណីមួយនេះផងដែរបាទ